លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍400ខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី1ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅខេត្តពោធិ៍សាត់និងពុទ្ធបរិស័ទនៅក្រុងស្រីសុផ័នមានឧបាសិកាកឹមហួងនិងក្រុមញាតិជាដើមមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យនិងប្រគេនចង្ហាន់ព្រះសង្ឃនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងនោះព្រះធម្មធោគុណខេតបន្ទាយមានជ័យនិងព្រះធម្មធោស្រុកម៉ាឡៃព្រះគ្រូចតិកាវត្តលួងព្រះគ្រូចតិកាវត្តសវណ្ណគិរីភ្នំជីងជាងក៏បាននិមន្តមកទទួលភ័ត្រលើពេលនេះទៅទៀតព្រះធម្មាលង្ការមុនីច័ន្ទសុជុនក៏បានប្រគេនសិភៅផ្លិតយួរទំនៀមប្រសង់ខ្មែរដល់ព្រះធម្មធោទាំងពីរព្រះអង្គផងដែរចំណែកឯការកសាងវិញក្រុមការចងអល់បង្ហាញរបស់ព្រះអង្គគ្រូក្នុងថ្ងៃនេះក្រុមការងារបានរៀបថ្មតាមគ្រឹះដើម្បីនឹងរៀបចំធ្វើបង្គន់សាធារណៈថ្មីបែរស្ទឹងនេរញ្ជរាចម្លងក្នុងចំណតរថយន្តរបស់វត្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង $1.5 កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង$6ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ